Kevin ឈ្មោះអីឈ្មោះ Kevin សួស្តីបង Kevin សួស្តីអូបង Kevin បង Kevin អឺចូលចិត្តផ្លែឈើអីអូខ្ញុំចូលចិត្តផ្លែឈើបង្គូតបង្គូតបាទបាទចូលចិត្តណាស់ចូលចិត្តណាស់បង Kevin មកពីប្រទេសណាខ្ញុំមកពីអាមេរិកអាមេរិកបង Kevin ឈ្មោះអីឈ្មោះ Kevin មានឈ្មោះភាសាខ្មែរអត់អត់មានអាចឈ្មោះភាសាខ្មែរអត់មានមានមិត្តភក្តិខ្មែរឈ្មោះអីខ្លះអាមានមិត្តភក្តិខ្មែរឈ្មោះស្រីមុំបងសុកណាសុំណាសុកគៀផងផងមានប្រាំនាក់ប្រាំមួយបងខេវិនចូលចិត្តនិយាយភាសាខ្មែរអត់ខ្ញុំចូលចិត្តនិយាយប៉ុន្តែខ្ញុំអត់អាចមានល្អទេហេតុអីបងខេវិនចូលចិត្តកម្ពុជាហេតុអីអូខ្ញុំចូលចិត្តកម្ពុជាពីព្រោះស្អាតស្អាតនិងសบายណាស់នឹងមនុស្សចិត្តល្អណាស់ពីខ្ញុំចិត្តល្អជាងប្រទេសផ្សេងខ្ញុំចូលចិត្តណាស់ចូលចិត្តមនុស្ស I don't know how to say I'm nervous ចុះបងខេវិនមហោបបងខេវិនចូលចិត្តមហោបខ្មែរចូលចិត្តមហោបឈ្មោះអី I forgot the word អង្ក្រងខ្ញុំចូលចិត្តអង្ក្រងពីពីប្រមានរូបជាតិជូនឹងផៃមតិតផៃមតិតនឹងមានបន្លែនឹងមានសាតៃចូលចិត្តមកចាំមានអីទៀតទេមានខ្ញុំចូលចិត្តនំបាញ់ចោខ្ញុំចូលចិត្តនំបាញ់ចោបុកក្រហមតែវ៉ាវហើយបងខេវិនមកកម្ពុជាប្រហែលដងហើយខ្ញុំមកកម្ពុជាបេដងខ្ញុំមកកម្ពុជាបេដងចាពេលមកហ្នឹងទៅណាខ្លះខ្ញុំទៅពេលខ្ញុំមកខ្ញុំទៅភ្នំពេញទៅសៀមរាបទៅទៅបេថ្ងៃក្រៅខ្ញុំទៅបាត់ដំបងចាដំបងនឹងមួយអាទិត្យក្រៅខ្ញុំទៅកូរ៉ុងដំបងនឹងទៅបាត់ចុះឆ្នាំក្រោយបងខេវិនមកទៀតអត់មកខ្ញុំមកខែ2ខ្ញុំមកខែ2មួយដងយ៉ាមួយដងហើយបងខេវិនចង់ឲ្យមិត្តភក្តិមកកម្ពុជាហ៎អើបាទខ្ញុំចង់ឲ្យមិត្តមកកម្ពុជាបន្តឆ្ងាយបេជុកឆ្ងាយបេបាទចឹងអូវ៉ាវអរគុណមកខ្ញុំ